បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលជួបជាមួយខ្ញុំរដ្ឋី KH បាទថ្ងៃនេះខ្ញុំឡើងមកលើជាន់ទី8ហើយមកបិទទឹកហើយក៏ស្នៀតថតវីដេអូនៅក្នុងទីក្រុងបាងកកបាទបាទខាងមុខកាមេរ៉ាដែលខ្ញុំកំពុងតែបាញ់ទៅនោះគឺទីក្រុងបាងកកនិយាយរួមទៅកន្លែងដែលខ្ញុំរស់នៅនេះគឺនៅជាប់នឹងទីក្រុងបាងកកតែម្ដងបាទហើយនេះកំឡុងរំភ្លើងបាទរំភ្លើងអាកាសគេណាបាទមកខ្សែហ្នឹងរំភ្លើងអាកាសបាទរហូតដល់នោះគឺសេចក្ដីថាផាក់រំភ្លើងនៅក្នុងអាឡៃសេចក្ដីថាផាក់កន្លែងដែលយើងមើលបដូរជើងរំភ្លើងនៅឡៃនោះហ្នឹងបាទកាមេរ៉ាខ្ញុំស៊ូមវាអត់ដល់ទេឥឡូវរំភ្លើងកំពុងតែមកហើយនោះបាទឥឡូវខ្ញុំថតជាន់ពីជាន់ទី8ទៅមើលថាគិតថាមើលទៅមេឃចុះអាប់មែនទេអានមេឃនៅតែចុះអាប់ដដែលបាទនោះគឺអនុសាវរីយ៍បាទអនុសាវរីយ៍យើងមើលឃើញលឹមលឹមនោះបាទដោយសារតែមេឃចុះអាប់ចុះអាប់ពេកទៅយើងកាមេរ៉ាចាប់អត់បានទេបើខាងម្ដងខ្ញុំនោះមិនសូវមានផ្ទះខ្ពស់ពស់ប្រហែលទេបាទតើខាងនោះមកពុះពោះព្រោះតើខាងនោះគឺខាងនោះមករូបភ្លើងរូបភ្លើងភ្លើងមកហើយរូបភ្លើងនេះឡើងកាមេរ៉ាខ្ញុំបាញ់ចំគឺស្ថានីយ៍រថភ្លើងចរន្ត13បាទចុះខ្ញុំតែងតែធ្វើដំណើរទៅកន្លែងផ្សេងផ្សេងគឺខ្ញុំតែងតែឡើងនៅស្ថានីយ៍នោះបាទនោះខ្សែស្អាតកំពុងតែមើលឡានយាយឡានចេញហើយគេអូរុញឡានខ្សែស្អាតរុញឡានបាទសូមអរគុណខ្ញុំចាប់វីដេអូត្រឹមនេះហើយ